ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែលយូធូបអ៊ីមែលទីធីចាននៅពេលនេះផងដែរអ្នកខ្ញុំសូមលើកជោគនៅព័ត៌មានមួយដែលដាក់ចំណងជើងថាទីបំផុតអ្នកស្រីអឹងសុគីមខ្លាយជាម្ចាស់រថយន្តដ៏ទំនើបនិងថ្លៃបំផុតនៅក្នុងប្រទេសកម្ពុជាយោងទៅតាមផេកផ្លូវការរបស់រថយន្តចាដ៏ទំនើបម៉ាសេរាទីកម្ពុជាលោកអ្នកដែលនិយមចូលចិត្តជាមួយនឹងការប្រើនៅកាបូបម៉ាកប្រេនប្រេននិងមានគុណភាពចាគឺពិតជាបានស្ក